បាទគូនេះប្រសិនបើកីឡាកររំដាស់អាចដូរគូប្រកួតបានទឹកប្រាក់រង្វាន់1លាន600,000រៀលជាទឹកប្រាក់រង្វាន់ពី Mafai បាទបងប្អូនអាចទូទាយមើលតើអង្គភិរិយអាចយកឈ្នះកីឡាករមកពីប្រទេសអង់គ្លេសបានទេអាចកម្រិតម្នាក់មួយមើលបាទអង្គភិរិយគេញញឹមដាក់ហើយថ្ងៃនេះអង្គភិរិយធ្វើការហត់នឿយតិចបាទ JP សាក់កីឡាករមកពីប្រទេសអង់គ្លេសនេះបាទកូលីនរៀលប៊ីឡាម៉ៃនេះបាទស្រីស្អាតរបស់គេនៅឯក្បាលជង្គង់បាទនៅក៏ឯកពួនជើងបាទក៏ផ្លូវបាទសាក់ពេញខ្លួនហើយតិចនេះទីការប្រក្បាច់ប្រយុទ្ធរបស់គេយើងមិនទាន់ដឹងតើយ៉ាងណានៅទេអង្គភិរិយប្រហែលអត់បានអូសាច់របស់គាត់ហ្នឹងមិនធម្មតានៅទេបៃមិនសមចង់ឈឺបាទសាច់ឡើងកាញតែប្រុសគាត់មួយហាមទាត់ប្រាប់ការពីអង្គភិរិយប្រាប់អង្គភិរិយគេនៅបង្គោលខៀវបាក់ឡាកោនៃប្រជាជនចក្រកម្ពុជាហើយគេមានរហស្សនាមថាកណ្ដាប់ដៃហនុមានទម្លុះភ្នំកែងបំបាយប្រត់ទៅពីលោកមួយរបស់អូនភិរៈអាយអូយបាទចេញប្រាប់ដែរហើយលោកមួយរបស់អូនភិរៈឆ្វេងសាសាឆ្វេងសាសាខាវស្រាមួយរបស់អូនភិរៈអូនភិរៈញញឹមស្អាតកៅមួយស្រែងកបីដែររវាងកូលីនបាទក្រៅមួយរវាងក្លាកោអូនភិរៈសោមតោគ្មានចេតនានោះទេបាទតតក្រោមណាមិនតតប្រដាប់ការពារទេបាទគូនេះទឹកប្រាក់កើនឡើងបាទលើពីតម្លៃខ្លួនរហូតដល់1,600,000លោកឆ្វេងស្នាមរបស់អូនវិរៈលោកលោកតតក្រោមរបស់អូនវិរៈអាយអើយទៅហើយតាចររបស់អូនភិរិយលោកមួយរបស់អូនភិរិយស្វែងមួយស្វែងមួយរបស់អូនភិរិយស្វែងមួយរបស់អូនខាវមួយស្វែងតាមរបស់ភិរិយអាយុកែងរបស់អូនភិរិយកែងរបស់អូនភិរិយកែងរបស់អូនភិរិយហាកែងស្នាមរបស់គេឡប់ដែរលោកមួយរបស់អូនភិរិយយ៉ារកខោមួយរបស់មីរៀលបាទអូលីនទៀតពីកែមកអូព្រះតាមចូលមកអូព្រះបាទសម្ដែងកោរំពងតក្រៅពីកូលីនអីអើយតតែងអូព្រះអូយបាទអចកាប្រកួតទៅហើយកូលីនបាញ់មិននេះតតអង្គព្រះជឿជើងខ្លួនឯងបាទសូមគំនិតទាំងឡាយឲ្យខ្លាំងខ្លាំងមួយមកបាទបាទអរគុណបាទឃើញហើយការបប្រគួតបាយបាយនេះអង្គភិរិយហក់ទៅមួយកែងបត់ក៏ចឹងក៏ល្អមែនទែនអូយបាយបាយអត់ថែមមួយទៀតឆ្វេងតែបើខូលីនឌួលបាត់ទៅហើយតាមមួយជើងកាប់កាន់ក្រោមលាងមួយកែងក៏ចឹងក៏នេះបាទប៊ីអបាញ់មិញបាទមិនតិចអូយបាទពិតជាស្រីវមែនទែនអរគុណសូមប្រកាសជូននៅលទ្ធផលសម្រាប់គូឯកប្រចាំសប្តាហ៍ទី14នៅសង្វៀនម៉ាហ្វៃកម្ពុជាកីឡាករនៃប្រទេសជាតិកម្ពុជា
Ong Phiriak ទទួលបានជ័យជម្នះ So the winner of the last Festival International match today is Ong Phiriak from Cambodia. Bonus is $400 from បាទឥឡូវនេះសូមបាទក្រុមជ័យលោកអាសុភីបាទឯជានាយកក្នុងក្រុមការផ្សាយរបស់ស្ថានីយ៍ទូរទស្សន៍អំពូល HD TV ផ្ដល់ជូនកិត្តិយសបាទឡើងបាទផ្ដល់ប្រាក់រង្វាន់ជូនទៅដល់កីឡាករនៃប្រទេសរាជាណាចក្រកម្ពុជាដែលទទួលបាននៅជ័យជំនះទៅលើកីឡាករបំពេញខាងប្រទេសអង់គ្លេសបាទ Colin Wilby Lamai And now we would like to invite Mr. Hat Sopheng Head Director of Broadcast Program of Townful HD TV to give bonus for the winner of today match បាទអរគុណបាទបញ្ញាប់បន្តិចបាទលុយច្រើនបាទកីឡាករអង្គភិរិយទទួលបានទឹកប្រាក់រង្វាន់បន្ថែម2ម៉ោវ៉ៃគឺ1,600,000រៀលបាទសូមអរគុណមែនទែនសូមជម្រាបចាត់របស់សាទរមួយទៀតដល់កីឡាករអង្គភិរិយបាទ